ចាថ្ងៃនេះក្រុមការងាររបស់កវក19រួមជាមួយនឹងលោកជំទាវវិជ្ជបណ្ឌិត Li Ailan តំណាងអង្គការសុខភាពពិភពលោកយើងបានចុះទៅតំបន់ដាច់ស្រយាលផ្លូវធ្វើដំណើរក៏លំបាកចាតែយើងព្យាយាមទៅដើម្បីយើងទៅជួបជាមួយនឹងលោកប៉ាលោកយាយដែលមានអាយុលើសពី100ឆ្នាំផងហើយយើងក៏បានឆ្លៀតដើម្បីទៅស្វែងយល់នៅដំណើរការនៃការចាក់វ៉ាក់សាំង COVID-19 ជូនទៅដល់បងប្អូនជនជាតិរបស់យើងចាដែលគាត់រស់នៅដាច់ស្រយាលចាហើយយើងក៏បានសង្កេតឃើញថាដំណើរការនៃការផ្ដល់វ៉ាក់សាំង COVID-19 នេះគឺមានដំណើរការល្អមែនទែនដោយមានបងប្អូនយើងមិនថាទៅទីណាទេសឹងតែគ្រប់ច្រកល្ហកទាំងអស់ទោះបីជាតំបន់នៅតាមព្រៃភ្នំដាច់ស្រយាលផ្លូវលំបាកទោះបីជាគាត់ត្រូវជិះកាណូតចាជិះកាណូតរហូតដល់10នាទី15នាទីឬក៏កន្លះម៉ោងដែលគាត់ត្រូវធ្វើដំណើរដើម្បីមកទទួលនៅវ៉ាក់សាំងនេះក៏បងប្អូនប្រជាពលរដ្ឋយើងសស្រាក់សស្រាំនៅក្នុងការមកទទួលនៅវ៉ាក់សាំង COVID-19 ដែលវ៉ាក់សាំងនេះគឺជាការសម្រាប់ចិត្តហើយនឹងក៏ជាការយកចិត្តទុកដាក់ដ៏ខ្ពង់ខ្ពស់បំផុតរបស់សម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជារបស់យើងដើម្បីជួយទៅដល់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រជាណាចក្រកម្ពុជារបស់យើងក្នុងការទប់ស្កាត់នៃការហៅថាឆ្លងរីករាលដាលនៃជំងឺ COVID-19 នេះចាទន្ទឹមនោះខ្ញុំសូមអនុញ្ញាតជំរាបជូនថាមកដល់ថ្ងៃនេះគឺថ្ងៃទី20ខែសីហាឆ្នាំ2021នេះវ៉ាក់សាំងដែលយើងទទួលបានហ្នឹងគឺមានរហូតដល់បើយើងនិយាយថា5មុខតែបើយើងនិយាយថាតាមប្រទេសដែលគេឲ្យមកនោះគឺវាមានសរុបទាំងអស់វា6បែបទី1គឺវ៉ាក់សាំង Sinopharm ចា Sinopharm នេះរាជរដ្ឋាភិបាលកម្ពុជាបានបញ្ជាទិញនៅក្នុងកម្រិតចំនួនប្រហែលជាអានេះខ្ញុំនិយាយក្នុងចំនួនវ៉ាក់សាំងដែលកវក19បានទទួលហើយក៏បានធ្វើការប្រតិបត្តិការមកដល់ថ្ងៃនេះចាគឺយើងមានសរុប Sinopharm គឺ7លាន2សែនដូសហើយនៅក្នុងចំនួន7លាន2សែនដូសនេះគឺចំនួនប្រហែលជា4លានដូសគឺទិញដោយរាជរដ្ឋាភិបាលនៅសល់ប្រមាណគឺជាជំនួយដ៏ថ្លៃថ្លារបស់សាធារណរដ្ឋប្រជាមានិតចាទី2គឺវ៉ាក់សាំង Sinovac នេះគឺយើងទទួលបាន14លានកន្លះចា14លានដូសកន្លះហើយនៅក្នុង14លានដូសកន្លះនេះគឺ10លានដូសគឺទិញដោយរាជរដ្ឋាភិបាលកម្ពុជាដោយឡែកយើងក៏ទទួលបាននៅវ៉ាក់សាំង Covishield ដែលជាអំណោយតាមរយៈមជ្ឈមណ្ឌល COVAX នេះដែលទីនេះមានលោកជំទាវវិជ្ជបណ្ឌិត Li Ailan ដែលគាត់ជាអ្នកជួយសម្របសម្រួលដែរនោះគឺយើងទទួលបានក្នុងកម្រិត324,000 ដូសចាដែលវ៉ាក់សាំងនេះបានប្រើប្រាស់អស់ទៅហើយទី4គឺវ៉ាក់សាំងប្រភេទ AstraZeneca ដែលជាជំនួយដ៏ថ្លៃថ្លារបស់ប្រទេសជប៉ុនដែលបានផ្ដល់មកកម្ពុជានៅក្នុងចំនួន1លាន7,000 ដូសហ្នឹងជាជំនួយឥតចំណងតែម្ដងចាទី5គឺវ៉ាក់សាំង AstraZeneca ដែរដែលជាជំនួយដ៏ថ្លៃថ្លារបស់ប្រទេសអង់គ្លេសចានៅក្នុងចំនួន425,000 ដូសចាហើយនឹងចុងក្រោយគឺវ៉ាក់សាំង Johnson ដែលជាជំនួយរបស់សហរដ្ឋអាមេរិកតាមរយៈមជ្ឈមណ្ឌល COVAX ដែរនោះចាគឺក្នុងកម្រិត1លាន6,100 ដូសចា1លាន6,100 ដូសចាអញ្ចឹងវ៉ាក់សាំងទាំងអស់នេះយើងកំពុងតែចាត់ចែងប្រើប្រាស់អស់លទ្ធភាពហើយជាពិសេសអ្វីដែលយើងទាំងអស់គ្នាត្រូវតែដឹងនោះគឺតាមការសម្គាល់របស់ខ្ញុំនេះចាយើងសង្កេតឃើញថាសម្ដេចអគ្គមហាសេនាបតីតេជោ ហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាណាចក្រកម្ពុជារបស់យើងនេះលោកបានគិតគូរខ្ពស់ដោយលោកបានផ្ដល់នៅការសម្រេចចិត្តដ៏ត្រឹមត្រូវជាទីបំផុតនៅក្នុងការផ្ដល់ប្រភេទវ៉ាក់សាំង AstraZeneca មួយចំនួនក៏ដូចជាវ៉ាក់សាំង Johnson នេះដើម្បីជូនមកដល់បងប្អូនយើងនៅខាងខេត្តភូមិភាគឦសាន
ហើយការដែលផ្ដល់ជូននេះគឺផ្ដល់អំណោយផលល្អមែនទែនដោយសារបងប្អូននៅខាងផ្នែកជំនឿសាសនាគឺការរស់នៅរបស់គាត់គឺឆ្ងាយដាច់ស្រយាលអញ្ចឹងនៅពេលដែលគាត់មកទទួលវ៉ាក់សាំងគឺគាត់មកតែម្ដងចាក់តែម្ដងហើយគឺគាត់ឡប់ទៅវិញវាមិនមានការលំបាករបស់គាត់នៅក្នុងការវិលត្រឡប់មកចាក់លើកទី2ផងហើយក៏សម្រួលទៅដល់ក្រុមគ្រូពេទ្យគាត់រៀបចំក្រុមការងារចុះទៅគឺថាចាក់តែម្ដងគឺហើយតែម្ដងអញ្ចឹងនេះគឺជាកំណត់ដ៏ឆ្លាតវៃវៃជាទីបំផុតរបស់ប្រមុខរាជរដ្ឋាភិបាលកម្ពុជារបស់យើងដែលយើងទាំងអស់គ្នាក៏សូមសម្ដែងនៅការគោរពដឹងគុណជាទីបំផុតចំពោះសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលលោកតែងតែផ្ដល់នូវភាពកក់ក្ដៅក៏ដូចជាការយកចិត្តទុកដាក់ខ្ពស់ទៅដល់បងប្អូនទាំងអស់ហើយជាក់ស្ដែងបេសកកម្មពេលនេះក៏ជាការយកចិត្តទុកដាក់របស់សម្ដេចតេជោនាយករដ្ឋមន្ត្រីដែរនៅក្នុងការផ្ដល់ជាអំណោយដ៏ថ្លៃថ្លាជូនទៅដល់លោកតាលោកយាយដែលមានអាយុលើសពី100ឆ្នាំចាហើយខ្ញុំសូមអនុញ្ញាតជំរាបជូនដែរថាមកគិតត្រឹមថ្ងៃនេះចាថ្ងៃទី20ខែសីហាឆ្នាំ2021នេះគឺយើងបានជួបជាមួយនឹងលោកតាលោកយាយផ្ទាល់ហើយក៏បានប្រគល់នៅអំណោយដ៏ថ្លៃថ្លារបស់សម្ដេចតេជោនេះរួចរាល់គឺចំនួន61នាក់ហើយនៅក្នុង61នាក់នេះមាន37នាក់គឺជាស្ត្រីហើយយើងនៅសល់19នាក់ទៀតដែលនៅសេសសល់យើងនឹងធ្វើបន្តដំណើរនៅថ្ងៃស្អែកចាយើងនឹងធ្វើដំណើរទៅទៀតហើយយើងនឹងជួបជាមួយនឹងលោកតាលោកយាយនៅខេត្តព្រៃវែងក៏ដូចជានៅខេត្តស្វាយរៀងបន្ថែមទៀតចាហើយបើសិនបើនៅសល់នៅកន្លែងណាទៀតយើងនឹងរៀបចំកម្មវិធីដើម្បីទៅជួបពួកគាត់ផ្ទាល់តែម្ដងដើម្បីយកនៅអំណោយនេះប្រគល់ជូនពួកគាត់ដោយផ្ទាល់ដៃអ្វីដែលជាការកត់សម្គាល់គឺគ្រប់លោកតាលោកយាយដែលយើងបានទៅជួបគឺគាត់សម្ដែងនៅទឹកចិត្តរំភើបឥតឧបមាចាពីព្រោះនៅក្នុងជីវិតរបស់គាត់មួយចំនួនធំគាត់បានលើកហើយគឺគាត់មិនដែលទទួលបាននៅអំណោយបែបនេះទេចាហើយជាពិសេសគឺថវិកាចំនួន3លានរៀលដែលជាអំណោយដ៏ថ្លៃថ្លារបស់ប្រមុខរាជរដ្ឋាភិបាលរបស់យើងនេះចាអញ្ចឹងនេះគឺជាការបង្ហាញច្បាស់ណាស់ថាមិនត្រឹមតែការយកចិត្តទុកដាក់របស់សម្ដេចមិនត្រឹមតែប្រជាពលរដ្ឋយើងដែលមានវ័យមានកម្លាំងពលំធ្វើការងារទេតែសូម្បីតែជនចាស់ជរាក៏លោកផ្ដល់នៅភាពកក់ក្ដៅហើយក៏ផ្ដល់នៅការយកចិត្តទុកដាក់ខ្ពស់ហើយថ្ងៃនេះក៏ជាសក្ខីភាពយើងឃើញហើយអាមាញ់មិញនេះខ្ញុំសាកល្បងភ្ជាប់វានៅដាច់ស្រយាលវារៀងពិបាកតិចដែរសុខចិត្តភ្ជាប់ជាមួយនឹងប្រព័ន្ធ Zoom ដោយសារអាយដាមវិជ្ជបណ្ឌិតតាក់កេស៊ីកាសៃដែលគាត់ជានាយកប្រចាំតំបន់ Pacific ខាងលិចនាយកអង្គការសុខភាពពិភពលោកប្រចាំតំបន់ Pacific ខាងលិចដែលមានទីស្នាក់ការនៅទីក្រុងម៉ានីឡាប្រទេសហ្វីលីពីនគាត់ស្នើសុំភ្ជាប់នៅប្រព័ន្ធនេះដោយសារគាត់ចង់ឃើញហើយក៏ចង់ជួបផ្ទាល់ជាមួយនឹងលោកយាយម៉ាញ់មិញដែលមានអាយុ108ឆ្នាំនេះហើយក៏ចង់ឃើញទស្សនវិជ្ជាជាក់ស្ដែងនៃសកម្មភាពដែលរាជរដ្ឋាភិបាលក៏ដូចជាក្រុមការងាររបស់យើងហើយរួមទាំងលោកជំទាវចាំដិត Li Ailan ផងដែលបានចុះមកដល់ផ្ទាល់នេះហើយក៏បានសាកសួរនៅព័ត៌មានមួយចំនួនហើយលោកក៏បានផ្ដល់នៅហៅថាជាអនុសាសន៍មួយចំនួនដែលមាញ់មិញហើយក៏សូមអធិស្ឋានមានការលំបាកបន្តិចដោយសារប្រព័ន្ធសំឡេងអត់ដើរអញ្ចឹងគាត់ត្រូវប្រើ2មួយភ្ជាប់ Zoom មួយទៀតគឺប្រើតាមប្រព័ន្ធទូរស័ព្ទដើម្បីមានសំឡេងអាចនិយាយជាមួយគ្នាបានចាអញ្ចឹងថ្ងៃនេះក្រុមការងារមានសេចក្តីសប្បាយរីករាយមែនទែនដល់យើងមានការសហការយ៉ាងល្អហើយក៏មានការហៅថាផ្ដល់នៅការទំនុកចិត្តក៏ដូចជាការលើកសរសើរទៅដល់ប្រមុខរាជរដ្ឋាភិបាលកម្ពុជាជាពិសេសគឺសម្ដេចតេជោនាយករដ្ឋមន្ត្រីដែលបានដឹកនាំចាត់ចែងការងារប្រយុទ្ធប្រឆាំងជាមួយនឹងជំងឺ Covid-19 ជាពិសេសគឺការងារដែលយើងចាក់វ៉ាក់សាំង Covid-19 ជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅទូទាំងប្រទេសកម្ពុជានេះតែម្ដងចា៎អរគុណលោកជំទាវបាទជាសំណួរ Are you sure you still have question ជាសំណួរដំបូងចង់សួរលោកជំទាវ Li Ailan បន្តិចតកតងទៅនឹងការបំលែងខ្លួននៅរោគ COVID-19 តើ
ជា recommend នឹងដល់ជូនដល់កម្ពុជាគួរធ្វើយ៉ាងនោះដើម្បីទប់ស្កាត់កុំឲ្យមានការឆ្លងកាន់តែច្រើននៃប្រភេទមេរោគ COVID ជាពិសេសគឺប្រភេទ Delta តែម្ដង So related to the Delta variant, but also COVID in general, what is your recommendation, WHO recommendation on the protective measures, COVID-19, but especially in the context of Delta variant? Before I start talking about data, let me also take this opportunity to express my appreciation to Her Excellency Dr. Van Dien for arranging this field visit. It's a happy day today. We met another grandma, and also my regional director, Dr. Takashi Kasai, was able to join this field visit virtually because of COVID. He couldn't come. អរគុណសម្រាប់សំណួរមុននឹងខ្ញុំឆ្លើយទៅដល់សំណួរតាក់ទងទៅនឹង Delta variant នេះខ្ញុំក៏សូមឆ្លៀតឱកាសនេះដើម្បីសូមធ្វើការថ្លែងអំណរគុណជូនចំពោះលោកជំទាវវិជ្ជបណ្ឌិតអាវ៉ាន់ឌិនដែលបានអនុញ្ញាតឲ្យនាងខ្ញុំមកចូលរួមនៅក្នុងទស្សនកិច្ចនៅក្នុងខេត្តថាមូលដ្ឋាននៅក្នុងថ្ងៃនេះហើយនាងខ្ញុំសប្បាយរីករាយណាស់ដែលបានជួបលោកយាយម្នាក់ទៀតហើយក៏បានជាពិសេសគឺនៅក្នុងថ្ងៃដែរគឺមានការចូលរួមដែលហៅថាមានទំនាក់ទំនងពីតាមរយៈប្រព័ន្ធ video conference ជាមួយនឹងអគ្គនាយកអង្គការសុខភាពពិភពលោក Dr. Takashi Kasai ដែលលោកពុំអាចចូលរួមដោយផ្ទាល់ដោយសារបញ្ហាការផ្ទុះរាតត្បាត COVID-19 នេះ We are very concerned about Delta variant. As I mentioned before, this virus is highly transmissible. This virus now here in Cambodia with us, in the community, in those among the migrants. That's why we must be ahead of curve, act very fast, and act effectively. តាមពិតទៅគឺថាយើងមានការព្រួយបារម្ភចំពោះការឆ្លងរាតត្បាតដោយមេរោគបំលែងថ្មីប្រភេទ Delta នេះដែលជាមេរោគបំលែងថ្មីមួយមានការអត្តកម្រិតឆ្លងខ្លាំងហើយមេរោគនេះគឺកំពុងតែចរាចរនៅក្នុងប្រជាណាចក្រកម្ពុជានៅក្នុងសហគមន៍ដែលហៅថាតាមរយៈការនាំចូលតាមរយៈបងប្អូនប្រជាពលករដូច្នេះហើយគឺយើងត្រូវតែធ្វើសកម្មភាពដាក់ចេញនូវសកម្មភាពឆ្លើយតបទៅមិនឲ្យបានមុនពេលដែលវីរុសនេះគឺឆ្លងលឿនហើយជាពិសេសគឺយើងត្រូវធ្វើឲ្យបានលឿនហើយនឹងធ្វើឲ្យការឆ្លើយតបរបស់យើងប្រកបដោយប្រសិទ្ធភាព So that's the bad news because the COVID is here. The good news is current tools are still effective. The two very important areas that if we act quickly, it will help to suppress the Delta virus. One, vaccination. Get vaccinated as soon as possible. Be ahead of curve. Second, fully and effectively implementation of the non-pharmaceutical intervention. វាជាដំណឹងដែលអាក្រក់ឬដំណឹងមិនសូវល្អដែលថា COVID-19 គឺនៅជាមួយនឹងយើងហើយជាពិសេសគឺមេរោគ Delta នេះគឺវាកំពុងតែនៅជាមួយយើងនៅពេលនេះប៉ុន្តែដំណឹងមួយដែលល្អគឺថាយើងនៅមានឧបករណ៍ជាច្រើនជាពិសេសឧបករណ៍បច្ចុប្បន្ននេះគឺនៅមានប្រសិទ្ធភាពចំពោះការឆ្លើយតបទប់ស្កាត់ការរាលដាលនៃមេរោគ COVID-19 រួមទាំង Delta ផងដែរប៉ុន្តែអ្វីដែលនាងខ្ញុំចង់បញ្ជាក់នៅពេលនេះគឺថាចំណុច2ដែលយើងដែលជាមានតួនាទីសំខាន់ខ្លាំងនៅក្នុងការខែបញ្ឈប់ការរាតត្បាតមេរោគ COVID-19 នេះទី1គឺកម្មវិធីចាក់វ៉ាក់សាំង COVID-19 នេះតែម្ដងហើយចំណុចទី2គឺតាក់ទងទៅនឹងការអនុវត្តនៅវិធានការអន្តរាគមន៍មិនមែនអសត់ដែលយើងត្រូវធ្វើឲ្យបានពេញលេញហើយនឹងធ្វើឲ្យបានមានប្រសិទ្ធភាព So on the COVID vaccination, Cambodia has been doing amazing job already. We are pretty fast. So if we can make sure all the vulnerable people and high risk group, including healthcare workers, those elderly, those people with chronic condition, and among others, if they all vaccinated, even the Delta virus enter, and we will be in the better situation because if that happens, we will see less severe cases, less hospitalization, and less deaths. However, we will still see the infection because vaccine is not 100% effective to prevent infection.
ជាការពិតណាស់គឺថាប្រសិទ្ធភាពសម្រាប់ដំណើរការចាក់វ៉ាក់សាំង COVID-19 នៅក្នុងប្រជាជាតិណាចក្រកម្ពុជាគឺរាជរដ្ឋាភិបាលប្រទេសកម្ពុជាគឺធ្វើបានល្អមែនទែនហើយគឺយើងធ្វើបានលឿនហើយមានប្រសិទ្ធភាពប៉ុន្តែនេះធ្វើបែបនេះការដែលបានគ្រប់លំដាប់បានល្អទៅក្រមប្រជាជនទៅលើក្រមប្រជាជនដែលងាយរងគ្រោះទោះបីជានៅពេលដែល COVID-19 ឆ្លងរាតត្បាតនៅក្នុងសហគមន៍នោះក៏ដោយជាទោះបីជាប្រភេទមេរោគបំលែងថ្មី Delta ពេលនោះគឺយើងនឹងឃើញថាការអ្នកដែលឆ្លងនោះគឺនៅតែមានប៉ុន្តែអ្វីដែលសំខាន់គឺយើងឃើញមានការកាត់បន្ថយនៅការខថាឈឺធ្ងន់ធ្ងរហើយនឹងកាត់បន្ថយទៅលើការសម្រាប់ពេទ្យជាពិសេសគឺកាត់បន្ថយទៅលើអត្រាមរណភាពតែម្ដង So I am very confident about Cambodia vaccination program and vaccine rollout. But what I am worried is the non-pharmaceutical intervention. If we are going to relax our measures too fast, too early, and we are going to have the possibility of research of the COVID due to Delta. នេះខ្ញុំគឺថាមានភាពជឿជាក់យ៉ាងខ្លាំងទៅលើដំណើរការយុទ្ធនាការចាក់វ៉ាក់សាំង COVID-19 នៅក្នុងប្រទេសកម្ពុជាក៏ដូចជានៅក្នុងពេលបច្ចុប្បន្នប៉ុន្តែអ្វីដែលនាងខ្ញុំមានការបារម្ភគឺតាក់ទងទៅនឹងការអនុវត្តនៅវិធានការអន្តរាគមន៍មិនមែនអសត់ពីព្រោះថាប្រសិនបើយើងបន្ធូរបន្ថយឬក៏មានការមិនចូលរួមនៅការអនុវត្តវិធានការអន្តរាគមន៍មិនមែនអសត់ជាពិសេសគឺបន្ធូរបន្ថយអន្តរាគមន៍នេះលឿនពេកឆាប់ពេកពេលនោះគឺយើងអាចនឹងអាចឃើញមាននៅការផ្ទុះឡើងវិញរាតត្បាតឡើងវិញនៅចំនួនករណី COVID-19 So for all the individual, it's not time to relax. Please fully, responsibly to follow the Ministry of Health advice on 3 do, 3 don't. These are very effective tools. Hand washing, physical distancing, wearing mask, do not go to crowded, closed setting area. If we continue to do like that by everyone, it's good. ដូច្នេះហើយនាងខ្ញុំសូមអំពាវនាវដល់បងប្អូនប្រជាពលរដ្ឋទាំងអស់បុគ្គលម្នាក់សូមមេត្តាកុំបន្ធូរបន្ថយនៅការអនុវត្តនៅវិធានការសុខភាពសាធារណៈដែលដាក់ចេញដោយក្រសួងសុខាភិបាលដោយរាជរដ្ឋាភិបាលពេលនេះគឺមិនមែនជាពេលវេលាយើងត្រូវបន្ធូរបន្ថយការអនុវត្តនោះទេប៉ុន្តែគឺយើងត្រូវចូលរួមឲ្យបានពេញលេញហើយប្រកបដោយការស្មារតីទទួលខុសត្រូវខ្ពស់រាល់វិធានការទាំងឡាយដែលដាក់ចេញដោយក្រសួងសុខាភិបាលដូចជាវិធានការ3កុំនិង3ការពារដូចជាយើងត្រូវលាងដៃឲ្យបានញឹកញាប់ត្រូវរក្សាគម្លាតសុវត្ថិភាពត្រូវពាក់ម៉ាស់ឲ្យបានត្រឹមត្រូវហើយនឹងជៀសវាងនៅការទៅតំបន់ដែលមានកន្លែងដែលមានហានិភ័យខ្ពស់ដូចជាកន្លែងបិទជិតកន្លែងពុំមានខ្យល់ចេញចូលគ្រប់គ្រាន់ឬកន្លែងដែលថាមានមនុស្សកកកញ្ចជាដើមបើសិនបើយើងអនុវត្តវិធានការទាំងនេះបានពេញលេញនិងមានការទទួលខុសត្រូវនោះគឺយើងអាចការពារមិនឲ្យមានការចម្លងផ្ទុះរាតត្បាតនៅក្នុងសហគមន៍បានSo at population level, I think it's still not time to travel too much. I think we should limit non-essential travel and the movement and limit the gathering. I think right now I'm happy like Phnom Penh, they still prohibit gathering for more than 10 people. This is very important to be continued for a while. ហើយសម្រាប់ជាលក្ខណៈខៅថាការអនុវត្តនៅក្នុងសហគមន៍ទាំងមូលឬក៏នៅក្នុងប្រទេសទាំងមូលតែម្ដងគឺនៅពេលនេះគឺយើងត្រូវតែថាកាត់បន្ថយនៅការធ្វើដំណើរដែលមិនចាំបាច់ជាពិសេសគឺហើយនឹងការចូលរួមគេថាការជួបជុំគ្នាជាដើមដែលជាហៅថាជាលក្ខណៈមិនចាំបាច់ហើយនាងខ្ញុំគឺមានសេចក្តីសំណោះរីករាយដែលឃើញការអនុវត្តនេះបានយ៉ាងល្អជាពិសេសគឺដូចជានៅក្នុងរាជធានីភ្នំពេញជាដើមគឺមានការកាត់បន្ថយការជួបជុំជាពិសេសលើសពី10នាក់ឡើងមានការថាអនុវត្តបានតឹងរឹងនិងម៉ឺងម៉ាត់និងមានការចូលរួមបានល្អI am from WHO. I'm traveling together with Her Excellency Dr. Van Ding because this is essential travel. We have our responsibility to serve the people. We want to make sure vaccination program are managed very well. During whole the travel, we fully exercise the safety measures. So we hand washing, like wear masking, all these measures will be placed to minimize the risk.
នាងខ្ញុំដែលជាតំណាងអង្គការសុខភាពពិភពលោកនាងខ្ញុំបានធ្វើដំណើររួមគ្នាជាមួយលោកជំទាវវិជ្ជបណ្ឌិតអវ៉ាន់ឌីនហើយគឺការធ្វើដំណើររបស់យើងដែលមកកាន់នៅខេត្តរតនគិរីឬខេត្តផ្សេងៗនៅពេលនេះគឺជាការធ្វើដំណើរដែលចាំបាច់ព្រោះការធ្វើដំណើររបស់ក្រុមការងារយើងខ្ញុំនៅពេលនេះគឺដើម្បីធ្វើការជួយផ្ដល់ការរាជការជួយផ្ដល់សេវាសុខភាពទៅដល់សហគមន៍ទៅដល់បងប្អូនជាពលរដ្ឋដូចជាការពង្រឹងនៅដំណើរការកម្មវិធីចាក់វ៉ាក់សាំងលក្ខនឹងលក្ខប៉ុន្តែពួកយើងមិនភ្លេចនៅការអនុវត្តឲ្យបានពេញលេញនិងបានតឹងរឹងរាល់នៅវិធានការទាំងឡាយដែលជាវិធានការចាំបាច់ក្នុងការការពារនិងកាត់បន្ថយគ្រោះថ្នាក់នោះទេព្រោះការធ្វើបែបនេះទោះបីជាយើងធ្វើដំណើរដែលជាការធ្វើដំណើរមួយដែលចាំបាច់យើងក៏បានព្យាយាមកាត់បន្ថយហានិភ័យឲ្យបានតិចបំផុតដែលអាចធ្វើទៅបាន So finally, and the most importantly now, I would like to urge all the business sector and workplaces to put the risk mitigation measures in place before fully reopen or partially reopen. Because in such high-risk setting, once the Delta virus enter, one cases can spread to many people. If we do not have this type of high-risk setting, I think the Delta virus, the speeding of the spread will be slowed down. ហើយចំណុចចុងក្រោយហើយដែលជាចំណុចសំខាន់បំផុតនោះគឺថាគ្នាខ្ញុំសូមអំពាវនាវឲ្យអាជីវកម្មទាំងអស់ទាំងផ្នែកជាពិសេសគឺផ្នែកឯកជនក៏ដូចជាកន្លែងធ្វើការនានាសូមអស់លោកមេត្តាហៅថាអនុវត្តឬក៏ដាក់ចេញនៅវិធានការកាត់បន្ថយហានិភ័យមុនពេលដែលចាប់ផ្ដើមបើកពេញលេញឬក៏ចាប់ផ្ដើមបើកហៅថាពាក់កណ្ដាលក៏ដោយនៅដំណើរការអាជីវកម្មហ្នឹងមុនពេលដែលដំណើរការនេះគឺត្រូវតែមានវិធានការកាត់បន្ថយហានិភ័យជាចាំបាច់ជាមុនសិនពីព្រោះថាបើយើងធ្វើបានបែបនេះទោះបីជាមេរោគ COVID-19 ឆ្លងនៅក្នុងទីកន្លែងធ្វើការឬក៏កន្លែងអាជីវកម្មនោះគឺថាយើងអាចគ្រប់គ្រងការឆ្លងនេះគេថាឲ្យនៅតិចបំផុតឬក៏ការរាលដាលនេះគឺមានលក្ខណៈយឺតប៉ុន្តែបើសិនបើយើងពុំបានដាក់ចេញនៅវិធានការទាំងអស់នេះមុនពេលបើកអាជីវកម្មទាំងនោះទេនៅពេលដែលមេរោគឆ្លងចូលជាពិសេសមេរោគ Delta នោះយើងនឹងអាចឃើញមានផ្ទុះរាតត្បាតទ្រង់ទ្រាយធំនៅទីកន្លែងដែលមានហានិភ័យទាំងនោះ So I want to conclude with good news. In Cambodia, we are now in the good shape. We see the cases deaths are stabilized and in some places declined. Of course, in some provinces going up. But if we can continue for these two things, non-pharmaceutical intervention and the vaccination, and I hope Cambodia we can prevent the big surge of the COVID due to Delta. ដូច្នេះជាសរុបចុងក្រោយនាងខ្ញុំសូមបញ្ជាក់ពីហៅថាដំណឹងល្អសម្រាប់ប្រជាជនចក្រកម្ពុជាគឺថាការផ្ទុះរាតត្បាត COVID-19 នៅពេលនេះគឺថាបានគ្រប់គ្រងហៅថានៅបានល្អស្ថានភាពគឺនៅបានល្អបានន័យថាករណីឈឺឆ្លងហើយនឹងករណីស្លាប់គឺថាមានស្ថានភាពដែលនឹងណគេឃើញថានៅខេត្តបណ្ដាខេត្តមួយចំនួនគឺមានការថយចុះទោះបីជានៅខេត្តមួយចំនួនក៏មានថាការកើនឡើងផងដែរប៉ុន្តែនាងខ្ញុំចង់បញ្ជាក់ថាចំណុចពីរដែលសំខាន់គឺការអនុវត្តពេញលេញនៅវិធានការអន្តរាគមន៍មិនមែនអសតហើយនឹងដំណើរការបន្តយ៉ាងល្អនេះនៅកម្មវិធីចាក់វ៉ាក់សាំង COVID-19 នេះគឺចំណុចទាំងពីរនេះគឺអាចការពារប្រទេសកម្ពុជាមិនឲ្យគេថាមានការផ្ទុះរាតត្បាតទ្រង់ទ្រាយធំនៅក្នុងពេលអនាគតជាពិសេសគឺដែលបណ្ដាលមកពីមេរោគបំលែងថ្មីប្រភេទ Delta នេះ So I'm very happy to see Grandmom today again. This let me recall our campaign, pink color, and I like it. And the theme is act responsibly together to stop transmission. This is extremely important for young people, young generation, because young people they have tendency moving, gathering. Please exercise precautions measures to prevent, to protect your family. Don't bring the virus back to the family so that grandmom, grandfather are protected.
ដូច្នេះជាចុងក្រោយនេះខ្ញុំសូមសម្ដែងនៅសេចក្តីសំណោះរីករាយដែលបានមកជួបលោកតាលោកយាយជាពិសេសគឺលោកយាយនៅពេលនេះតែម្ដងដែលហៅថានៅក្នុងឱកាសនេះប៉ុន្តែអ្វីដែលនេះខ្ញុំចង់ជម្រាបផងដែរគឺថានៅខៅការយុទ្ធនាការនៅដើម្បីជំរុញឲ្យមានការចូលរួមនៅក្នុងការទទួលខុសត្រូវនិងទប់ស្កាត់ការចម្លងមេរោគ COVID-19 នៅក្នុងប្រជាជាតិកម្ពុជាជាពិសេសគឺនៅក្នុងប្រធានបទនេះគឺតាក់ទងសំខាន់ខ្លាំងបំផុតមិនជាក្រុមដែលយើងចង់ឲ្យមានការចូលរួមឲ្យបានខ្លាំងជាងមុននោះគឺក្រុមបងប្អូនជាពលរដ្ឋដែលមានវ័យក្មេងដែលពួកគាត់ចូលចិត្តការធ្វើដំណើរច្រើនហើយមានការជួបជុំច្រើនដូច្នេះហើយសូមបងប្អូនជាពលរដ្ឋទាំងអស់ជាពិសេសគឺបងប្អូនប្រជាពលរដ្ឋដែលមានវ័យក្មេងនោះត្រូវតែចូលរួមដើម្បីអនុវត្តនៅវិធានការពារទាំងឡាយដែលបានដាក់ចេញដើម្បីការពារខ្លួនយើងការពារគ្រួសារយើងនិងសហគមន៍យើងជាពិសេសជាដូនជីតាដែលលោកមានវ័យចំណាស់ឲ្យជៀសផុតនៅពីការឆ្លងមេរោគ COVID-19 នេះ So all my best wishes to the people in Cambodia. Akwancha. សូមជូនពរទៅដល់ប្រជាពលរដ្ឋនៅក្នុងទូទាំងប្រជាជាតិកម្ពុជាទាំងអស់សូមអរគុណ